ការិយាល័យសិល្បៈព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញសូមចូលរួមអបអរសាទរទិវាវប្បធម៌ជាតិ3មីនាខួបលើកទី24ឆ្នាំ2022ក្រោមប្រធានបទយុវជនដើម្បីវប្បធម៌ជាតិសូមរីករាយជាមួយសកម្មភាពសម្ដែងរបាំចម្រុះរបស់យុវជនព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញជាម្ចាស់